បាទថ្ងៃនេះគឺមកទិញបាទដល់ផ្ទះតែម្ដងបាទអញ្ចឹងបាទថារបស់ស៊ីននៅយ៉ាងយូរបន្តិចហើយបាទរបស់ស៊ីនបាទអញ្ចឹងបងប្អូនដែលចង់ចាប់អារម្មណ៍ឯងមកមើលបានណាបងប្អូនថ្ងៃនេះគឺមកទិញពីលោកពូអ្នកជីផ្ទាល់បាទលោកពូអ្នកជីផ្ទាល់បងប្អូនណាបាទហើយសំខាន់គាត់ជីគាត់ថាឥឡូវនេះមើលបាទផ្លាក់លេខគាត់ជន់ថ្មីបាទបណ្ណាអីគាត់លេងឲ្យស្អាតទេបងប្អូនណាបាទបណ្ណាគាត់លេងឲ្យស្អាតបាទឡាននេះប្រឡាក់តដីហុយតដីហ៎បងប្អូនបាទឯកសារមានគ្រប់ទាំងអស់បងប្អូននេះអញ្ចឹងបើថាឡានមកទិញយរុំបើសមមតគាត់ដាច់ចិត្តលក់ដែលសាឡាននេះគាត់ថាជិះយូរឆ្នាំហើយអញ្ចឹងគេហៅគេថាទ្របដែលគាត់ស្រឡាញ់មែនតើណាបងប្អូនបាទទ្របដែលគាត់ស្រឡាញ់មែនតើអញ្ចឹងថ្ងៃនេះបានមកទិញគាត់ដល់ផ្ទះដល់ទីតាំងហើយបាទឡានគាត់ជិះផ្ទាល់បងប្អូនហើយបាទឡានជិះផ្ទាល់តែម្ដងបាទបាទបងប្អូនដែលមានចំណាប់អារម្មណ៍បាទចង់ទិញឡានយកទៅជិះអីណាបាទអាចមើលបាននេះបងប្អូនបាទឡានខ្ញុំទិញពីអ្នកជិះបាទឡានខ្ញុំទិញពីអ្នកជិះខ្ញុំទិញពីអ្នកប្រើផ្ទាល់ផ្ទាល់តែម្ដងបាទទិញពីអ្នកជិះទិញពីអ្នកប្រើផ្ទាល់ផ្ទាល់បាទឃើញជាក់ស្ដែងនេះបងប្អូនបាទនេះផ្ទះគាត់មកពីរល្វែងជាប់គ្នាបងប្អូនបាទផ្ទះគាត់នេះបាទពីរល្វែងជាប់គ្នាហើយឡានគាត់គ្របទុកបាទគាត់ថាមួយឆ្នាំមួយឆ្នាំគឺគាត់មិនដាច់ជិះគាត់ជិះតិចមែនតើបាទឡាននេះគាត់ជិះតិចមែនតើបាទគាត់ជិះតិចមែនតើបាទឡាននេះគាត់ជិះតិចមែនតើបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានឡានយកទៅប្រើលក្ខណៈគ្រួសារបងប្អូនណាចង់បានឡានស្អាតទៅត្រូវហើយនេះបងប្អូនឡានខ្ញុំចុះទិញពីអ្នកជិះបាទផ្ទាល់ផ្ទាល់អញ្ចឹងណាបាទហើយឃើញតែអញ្ចឹងឯងបងប្អូនសោបាទប៉ះអត់បានទេមួយឆេះមួយឆេះតែម្ដងបាទខ្ញុំទិញពីអ្នកប្រើផ្ទាល់ផ្ទាល់អញ្ចឹងរើសយកឡានស្អាតស្អាតអញ្ចឹងបងប្អូនបាទខ្ញុំមើលទឹកថ្នាំស្អាតណាបងប្អូនណាបាទទឹកថ្នាំស្អាតណាបងប្អូនបាទបាទឡានអ្នកជិះផ្ទាល់ឡានអ្នកប្រើផ្ទាល់បាទចុះទិញដល់ផ្ទះទិញដល់ទីតាំងបងប្អូនណាបាទទិញមកដល់ផ្ទះដល់ទីតាំងត្រឹមត្រូវអញ្ចឹងពាក់ព័ន្ធនឹងឡានតែមានឯកសារគ្រប់បាទឡានអ្នកជិះឡានអ្នកប្រើផ្ទាល់បងប្អូនបាទខ្ញុំមកទិញដល់ផ្ទះទិញដល់ទីតាំងអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ឬក៏កំពុងតែស្វែងរកឡានយកទៅជិះបាទលក្ខណៈគួរសាយចាប់អារម្មណ៍មកមើលបានបងប្អូនណាបាទតានីឡានស្អាតស្អាតតម្លៃធូរធូរបងប្អូនបាទឃើញទេបាទចុះទិញគឺច្បាស់លាស់ជាមួយនឹងការទិញមានម្ចាស់ត្រឹមត្រូវទិញឡានម្ចាស់អ្នកប្រើផ្ទាល់ផ្ទាល់អញ្ចឹងបងប្អូនឃើញទេបាទអែមបងប្អូនបាទបាទអញ្ចឹងបងប្អូនបាទស្រឡាញ់ពេញចិត្តបាទបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលបានបាទឥឡូវនេះគឺកំពុងតែចរចាតម្លៃគាត់បងប្អូនដូចថាគាត់ថាឡាននេះគាត់ទិញមកថ្លៃហើយបាទគាត់ទិញមកថ្លៃអញ្ចឹងគាត់លក់វិញក្នុងការខាតតិចតួចអញ្ចឹងណាបាទខាតតិចតួចហើយឡានគាត់ស្អាតមែនបងប្អូនឡានថ្មីមែនបាទឡានថ្មីណាឡានស្អាតណាបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់បាទចាប់អារម្មណ៍ឯងអាចមកមើលដល់ឃ្លាំងផ្ទាល់ណាបាទឥឡូវហ្នឹងគឺខ្ញុំកំពុងតែចែកចូវបាទលោកពូហើយយកទៅលក់នៅភ្នំពេញវិញហើយបាទបាទអញ្ចឹងបងប្អូនដែលចង់បានឡានយកទៅប្រើប្រាស់បាទកុំភ្លេចបាទជាមួយនឹងឃ្លាំងសុភេងបាទនៅចំចៅបាទនៅចំចៅរាជធានីភ្នំពេញយើងពលានយន្តហោះហ្នឹងបងប្អូនបាទបាទអញ្ចឹងបាទកុំភ្លេចស្ញាមមួយបងប្អូនណាបាទពុកសិនបងប្អូនណាបាទពុកនៅសិនបងប្អូនបាទពុកនៅសិនបាទបាទបងប្អូនបាទកុំភ្លេចណាស្រាមួយបាទ